OK សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងមកបង្ហាញពីរបៀបនៃការបដូរផ្ទៃ background នៅលើ computer របស់យើងសម្រាប់អ្នកដែលអត់ចេះសោះអញ្ចឹងដើម្បីបដូរផ្ទៃ background នៅលើ computer របស់យើងគឺយើងគ្រាន់តែ mouse ស្ដាំទៅលើ desktop ឬក៏ computer របស់យើងទៅបន្តមកទៀតយើងចុចនៅលើពាក្យថា show more option អាហ្នឹងសម្រាប់ Windows 11ប៉ុន្តែបើ Windows 10គឺយើងគ្រាន់តែចុច mouse ស្ដាំមកគឺវាចេញទម្រង់បែបនេះតមកយើងយករូបខាងក្រោមគេនេះរូប computer នេះនៅខាងក្រោមគេចុចទៅលើវាមកបន្តមកទៀតវានឹងចេញផ្ទៃទម្រង់បែបនេះអញ្ចឹងបងប្អូនយកចូលទៅយកពាក្យថា background បន្តមកទៀតបងប្អូន click ទៅលើពាក្យថា browse photo ចុចទៅលើវាមកវានឹងឲ្យយើងទៅរើសរូបភាពដើម្បីយកមកតាំងនៅលើ computer របស់យើងហើយឧទាហរណ៍ថាខ្ញុំពេញចិត្តរូបណាមួយនៅលើ computer អញ្ចឹងឧទាហរណ៍ខ្ញុំចង់បានរូបនេះចុះអញ្ចឹងចុចទៅលើវាហើយយកពាក្យថា choose picture អញ្ចឹងគឺតែប៉ុណ្ណឹងគឺយើងបានបដូរផ្ទៃ background នៅលើ computer របស់យើងហើយយើងគ្រាន់តែបិទវាមកគឺយើងបាន background ថ្មីនៅលើ computer របស់យើងហើយហ្នឹងវិធីទី1វិធីទី2យើងចង់បដូរផ្ទៃ background ដែល computer របស់យើងមានស្រាប់នៅលើ Windows 11អញ្ចឹងបងប្អូន mouse ស្ដាំមកយកពាក្យថា show more option ដដែលតមកទៀត click ទៅលើរូបខាងក្រោមដូចគ្នាតមកទៀតនេះជារូបដែល Windows 11មានស្រាប់បងប្អូនទាំងអស់គ្នាស្រឡាញ់រូបមួយណាចុចទៅលើវាទៅវានឹង auto ដូរឲ្យអញ្ចឹងករណីនេះខ្ញុំស្រឡាញ់រូបនេះខ្ញុំចុចទៅលើមកប៉ុណ្ណឹងគឺយើងបានបដូរផ្ទៃ background នៅលើ computer របស់យើងហើយអញ្ចឹងវីដេអូនឹងមានតែប៉ុណ្ណឹងទេអរគុណបងប្អូនទាំងអស់គ្នាជូនពរសំណាងល្អ។